ដើម្បីសម្រេចក្តីសម័យជូនស្វាមីថែមទៀតផងយ៉ាងណាមិញថ្មីៗនេះអ្នកនាងផនសុផារី
បានបង្ហោះរៀបរាប់ពីការប្រឹងប្រែងតស៊ូរបស់នាងនិងស្វាមីដែលបានកាន់ដៃគ្នាបំពេញក្តីសម័យទាំងសពគ្រប់បែបយ៉ាងគ្មានចន្លោះថាចាប់ដៃគ្នាសម្រេចក្តីសម័យជាមួយគ្នាបើកបានសម្រេចហើយទៅរស់នៅឲ្យសុភមង្គលបង្កើតសុភមង្គលឲ្យគ្នាទើបសមនឹងតម្លៃ ហើយក្តីសម័យនោះនឹងសម្រេចដោយមានន័យបំផុតអើត្រីមអឺវេខាងទ្រូសងសុវណ្ណរាបាទប្រិមិត្តនេះគឺតេតទៅនឹងអ្នកនាងផនសផារីបានបង្ហោះសារយ៉ាងមានអត្ថន័យជួយការតស៊ូរបស់អ្នកនាងរហូតដល់មានអ្វីគ្រប់យ៉ាងបាទគួរឲ្យស្ងាត់ចសើអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ